ឆាឆានឹងនាំពំនាំរឿងអ្វីដែលចែកជូនបងប្អូនទស្សនិកជនយើងទាំងអស់គ្នា? សម្រាប់រឿងថ្ងៃហ្នឹងគឺឆ្នាំមុនបងខ្ទង់ around ខែ10គឺខ្ញុំទៅនិយាយទៅខ្ញុំប្រកួតមួយកម្មវិធីមួយហើយគេត្រូវថតមួយអាទិត្យមួយអាទិត្យហ្នឹងយើងត្រូវឲ្យហើយមកកម្មវិធីគេទាំងអស់ហ្មងណាហើយអញ្ចឹងទៅដល់ថ្ងៃទី2ថ្ងៃទី2ហើយកន្លែងដែលយើងទៅថតហ្នឹងគឺនៅកំពង់សោមក្រុងកំពង់សោមហើយយើងថតនៅកន្លែងឆ្នេរឆ្នេរហ្នឹងថ្ងៃទី2ដែលយើងត្រូវថតហ្នឹងយើងត្រូវទៅថតនៅផ្ទះរបៀបជាផ្ទះវីឡាបងផ្ទះរបៀបសម័យបុរាណណា។ អដូចផ្ទះនេះដែរ? អឺរៀងរៀងទំនើបជាងនឹងតិច yes។ បន្ទាប់មកទៅថ្ងៃហ្នឹងអត់ដឹងកើតអីទេគឺមេឃភ្លៀងរហូតតាំងពីព្រឹករហូតដល់យប់សំបីតែខាងក្រុមការងារគាត់អុជធូបសុំក៏នៅតែរបៀបឈប់មិនតិចសិនហើយបានរៀងអស់ធូបបន្តិចមកវិញទៀតហ្នឹងហើយហើយដល់ពេលទៅក៏ខ្ញុំខ្ញុំធ្វើខ្ញុំធ្វើសក់អីហាក់អស់ហើយអញ្ចឹងយើងមិនគេឲ្យយើងទៅ stand by ចាំដើម្បីរៀបចំថត show ហ្នឹងណាភ្លៀងពេលដែលយើងដើរទៅកន្លែងថតហ្នឹងវាភ្លៀងសាមសក់ហើយអញ្ចឹងយើងត្រូវរកកន្លែងដើម្បីគៀបសក់ធ្វើខ្លួនមកតង់ទៀតសិនបានបានចូលថតអញ្ចឹងអាពេលដែលកន្លងខាងក្រុមការងារគាត់កំពុងរៀបចំហ្នឹងគឺខ្ញុំចូលទៅផ្ទះហ្នឹងតែឯងឯងបង make up គាត់ទៅតាមក្រោយខ្ញុំចូលទៅតែឯងហើយខ្ញុំមានម៉ាស៊ីនគៀបមួយខ្ញុំចូលទៅអង្គុយទៅអង្គុយទៅក៏ពេលហ្នឹងខ្ញុំចូលទៅខ្ញុំពងគៀបសក់ហើយភ្លៀងក៏ខ្លាំងដែរយើងគៀបយើងធ្វើមិនឲ្យទៅហើយហើយព្រោះយើងខ្លាចគេបខំយើងអញ្ចឹងណាយើងខ្លាច late show គេដែរដល់ពេលពងគៀបគៀបគៀបទៅខ្ញុំមានអារម្មណ៍ថាដូចជាអត់ស្រួលទេមានគេកំពុងឈរមើលខ្ញុំយើងចូលទៅពេលចូលពីដំបងទៅវាដូចអត់អីទេដល់ពេលយើងគៀបសក់យូរយូរទៅយើងដូចឃើញគេកំពុងឈរមើលយើងហ្មងទាំងដែលបង make up ក៏គាត់មកពីក្រោយក្រោយដែរតែគ្រាន់ថាគេធ្វើអីហាក់អស់គេចេញទៅមុនបាត់ហើយដល់ពេលទៅខ្ញុំគៀបបានមកសន្ទុះមកសន្ទុះចឹងទៅក៏ខ្ញុំគិតថាអូដូចខ្ញុំភ្លេចអីហីខ្ញុំភ្លេចខ្ញុំខ្ញុំខ្ញុំនិយាយទៅខ្ញុំគិតធ្វើមិនខ្ញុំគៀបឲ្យហើយហើយខ្ញុំអាងចេញមកក្រៅដល់ពេលចេញមកក្រៅក៏វានៅតែភ្លៀងទៀតដដែលក៏ខាងបងបងក្រុមការងារគាត់មូទៅកន្លែងផ្សេងថតក្នុង indoor វិញថ្ងៃដែលថតហ្នឹងគឺយើងថត outdoor ហ្នឹងហើយមូទៅ indoor វិញតោះទៅដល់យប់ឡើងបានអឺខ្ញុំជំនុំគ្នាមួយពួកម៉ាក់ខ្ញុំខ្ញុំប្រាប់ថាអឺបែបេក្ខជនប្រឡងដែលគាត់នៅក្នុងហ្នឹងដែរអញ្ចឹងណាជំនុំគ្នាជំនុំគ្នាទៅក៏ខ្ញុំប្រាប់ថាអឺមានណាគេបានទៅក្នុងផ្ទះហ្នឹងធ្វើខ្លួនអីអត់គេក៏ប្រាប់ថាអត់មានណាគេទៅទេផ្ទះហ្នឹងគេអត់ឲ្យចូលញ៉ៃញ៉ៃទេព្រោះដោយសារតាអឺខាងគេសុំថតខាងក្រុមការងារគាត់សុំថតតែខាងក្រៅទេគាត់អត់មានទៅឲ្យទៅចូលដល់ក្នុងហ្នឹងឯងហើយដល់ពេលអញ្ចឹងទៅបានខ្ញុំថាអឺអត់ហើយអត់មានអាគេប្រាប់ខ្ញុំសោះខ្ញុំចូលទៅទាំងបង make up អីចូលទៅដែរតែបងពួកពួកបងបង make up គាត់អឺចូលហើយគាត់ធ្វើការងារគាត់បបគាត់ចេញទៅបាត់នៅតែខ្ញុំដល់ពេលហើយអញ្ចឹងទៅក៏ខ្ញុំគាត់ថាប្រហែលជាខ្ញុំអត់បានសុំគេអញ្ចឹងទៅបានរបៀបថាយើងយើងផ្លិចយើងចូលទៅយើងបានសុំគេទៅក៏គេឈរមើលយើងបណិតយើងរបៀបអញ្ចឹងណាបងក៏ចាប់ពីថ្ងៃទី4ទី5យើងត្រូវមូទៅថតនៅនឹងដដែលក៏ខ្ញុំអត់ចូលទេតែមុនដែលខ្ញុំទៅដល់កន្លែងហ្នឹងវិញគឺខ្ញុំសុំគេត្រឹមត្រូវថាអូកូនចៅសុំមកថតនិងសុំសុខសប្បាយអីចឹងណាបង។ ចុះពេលដែលមានអារម្មណ៍ហ្នឹងយើងគ្រាន់តែមានអារម្មណ៍ឬក៏យើងមានឃើញស្រមោលឬក៏មានសម្លេងអីហ៎? អឺពេលហ្នឹងគឺមេឃភ្លៀងខ្លាំងមែនតើសលេងគឺអត់មានទេបងគ្រាន់ថាយើងយើងយើងគៀបសប្តាហ៍អញ្ចឹងទៅអាកន្លែងកតុយភ្នែកយើងហ្នឹងគឺយើងមានអារម្មណ៍គឺថាគេឈរកំពុងមើលយើងហ្មងរបៀបថាដូចពេលដែលមានណាគេមកផ្ទះយើងអញ្ចឹងយើងឈរមើលគេអញ្ចឹងណាបង yes របៀបរបៀបរបៀបបែបហ្នឹង។ មានតែប៉ុណ្្នឹងឯងនៅក្នុងផ្ទះហ្នឹងឬក៏មិនដែរ? នៅនៅក្នុងផ្ទះហ្នឹងមានតែប៉ុណ្្នឹងឯងបងព្រោះដោយសារតាថ្ងៃដែលយើងទៅថតហ្នឹងយើងថតតានៅកន្លែងហ្នឹងយើងថតតែ2ថ្ងៃទេតែថ្ងៃផ្សេងផ្សេងគ្នាទៀតហើយណាមួយខ្ញុំខ្ញុំទៅហ្នឹងក្រុមការងារគាត់បញ្ញាប់បញ្ញាប់ថតដែរអញ្ចឹងទៅយើងអត់មែនដូចយើងដែលទៅដើរលេងយើងត្រូវនៅបានយូរអញ្ចឹងយើងនៅបានមួយផ្លែតមួយផ្លែតគឺយើងមកវិញហើយ។ ចុះចំណែករឿងទី2វិញ? អឺសម្រាប់រឿងទី2វិញបងគឺខ្ញុំមានក្រុមរាំមួយហើយអឺខ្ទង់ប្រហែលជាឆ្នាំ2019ខ្ញុំត្រូវមាន event ទៅខេត្តខេត្តសៀមរាបហើយថ្ងៃទី1ទី2គឺពួកខ្ញុំ perform ធម្មតាហើយថ្ងៃទី3ហ្នឹងក៏ខ្ញុំ perform ដែរគ្រាន់តែយើង perform ល្ងាចចឹងទៅថ្ងៃឡើងយើងដើរលេងហើយថ្ងៃហ្នឹងខ្ញុំមាន plan របស់ខ្ញុំគឺខ្ញុំទៅប្រាសាទអង្គរធំហើយបានខ្ញុំចង់ទៅមើលនៅកន្លែងខ្លោងទ្វារខ្មោច Yes ខ្លោងទ្វារខ្មោចហ្នឹងព្រោះដោយសារតាគេថាកន្លែងហ្នឹងថតរូបស្អាត ហើយដល់ពេលទៅពេលដែលខ្ញុំចេញពីអង្គរធំហ្នឹងហើយក៏ខ្ញុំបានសួរបងបងដែលនៅខាងនោះថាផ្លូវណាដែលទៅអញ្ចឹងណាហើយក៏គាត់ប្រាប់ថាផ្លូវនោះផ្លូវនោះហើយភាគច្រើនដែលគេដែលទៅខាងខ្លោងទ្វារខ្មោចហ្នឹងគេដូចជាជិះកង់ទៅឬក៏ជិះម៉ូតូជិះឡានអញ្ចឹងណាបងឬក៏តុកតុកប៉ុន្តែមុនដែលខ្ញុំចូលទៅហ្នឹងគឺខ្ញុំឲ្យពួកម៉ាក់ខ្ញុំគាត់សួរខាងតុកតុកដែរថាមានជូនទៅទៅក្នុងហ្នឹងអត់ប៉ុន្តែគេអត់ជូនយើងទេព្រោះដោយសារតែភាគច្រើនតុកតុកគាត់មានភ្ញៀវរបស់គាត់ស្រាប់នៅហ្នឹងហើយអញ្ចឹងក៏យើងសម្រេចចិត្តថាដើរទៅកំឡុងពេលដើរហ្នឹងពេលដែលយើងចូលទៅហ្នឹងអាចជាខ្ទង់ម៉ោង10ព្រឹកហើយពេលដែលទៅដល់រៀងយូរដែរបង11 12យើងដើរយើងឆ្ងាយឆ្ងាយបងព្រោះដោយសារស្មើនឹងខ្លោងទ្វារជ័យរហូតមកដល់ប្រាសាទអង្គរធំហើយដំបូងខ្ញុំខ្ញុំគិតថាចិត្តចិត្តអីចឹងល្មមណាព្រោះដល់ពេលចូលទៅយើងរបៀបសបាយយើងសបាយមិនស្រែកអាឡែអាឡូទេយើងគ្រាន់តែថាយើងសើចគ្នាយើងអញ្ចឹងដល់ពេលបានដល់រៀងដើរបានកន្លះម៉ោងទៅ1ម៉ោងគ្នាខ្ញុំម្នាក់គាត់ចាប់ផ្ដើមអឺលែងនិយាយអីទាំងអស់ហ្មងហើយទឹកមុខគាត់ក៏ដូរភាគច្រើនខ្ញុំខាងញ៉ាំងបរិយាកាសរបៀបថាកុំឲ្យព្រោះខ្ញុំគិតខ្ញុំដឹងហើយថាក្នុងហ្នឹងផ្លូវផ្លូវព្រៃយើងដើរទៅយើងដឹងព្រៃយើងមានតែជួបអីផ្ដេសផ្ដាសហើយអញ្ចឹងយើងបើសិនជាមានតែមួយនាំខ្លាចគឺ4 5នាក់ហ្នឹងខ្លាចទៅទាំងអស់អត់ហ៊ានដើរទៅ តែខ្លាចហ្នឹងគឺខ្លាចខ្លាចអីដែរពេលដែលខ្លាចហ្នឹង បើខ្ញុំហ្មងខ្ញុំខ្លាចជាងគេខ្ញុំខ្លាចដែលថាព្រោះផ្លូវនៅហ្នឹងគឺកន្លែងកន្លែងណារបៀបហ្នឹងហើយស័ក្តិសិទ្ធិ ទឹកដី ដឹងថាមានរបៀបអ្វីដែលខ្ញុំខ្លាចជាងគេហ្នឹងខ្ញុំខ្លាចតែឃើញរបៀបគេឆស្លៀកពាក់បុរាណអីចឹងឆមើលមុខយើង យើងចេះតែសម័យ ចេះតែសម័យអីហ្នឹងហើយប៉ុន្តែខ្ញុំនៅតែថាយើងនៅតែញ៉ាំងបរិយាកាសទៅដល់ពេលដើរដើរបានពាក់ពាក់កណ្ដាលផ្លូវក៏ពួកម៉ាក់ខ្ញុំគេចាប់ផ្ដើមដូរទឹកមុខលែងនិយាយអីទាំងអស់និយាយទៅគ្នា4 5នាក់សួរគាត់គឺគាត់អត់និយាយមួយគាត់គិតតែដើរធ្វើម៉េចឲ្យតែដល់ទៅហើយអាងបានមកផ្ទះវិញដល់ពេលដើរទៅក៏ខ្ញុំថាអូអត់ស្រួលទេអញ្ចឹងក៏យើងដើរទៅធម្មតាតែពេលដើរទៅវាកាន់តែយូរទៅយូរទៅយូរទៅបានដល់ពេលទៅដល់ OK ទៅដល់គឺស្ងាត់មែនស្ងាត់ឆឹងហ្មងនិយាយទៅមានតែគ្នាខ្ញុំ4 5នាក់ហ្នឹងឯង បាទតូបភាគច្រើនតរដូវបុណ្យទានបានមនុស្សច្រើន ភាគច្រើនតរដូវបុណ្យទានបានរបៀបថាអឺមានគេជិះទៅអីចឹងណាប៉ុន្តែគ្រាន់ថាខុសអីតែពួកខ្ញុំគឺខ្ញុំដើរទៅគឺដើរទៅហើយដល់ពេលហើយក៏ចាប់ផ្ដើមពួកខ្ញុំអង្គុយសម្រាប់សិនព្រោះយើងដើរយូរយូរមែនតែនហ្មងខ្ញុំអង្គុយអង្គុយទៅក៏មានគ្នាខ្ញុំម្នាក់មួយទៀតសុកសុកគឺគាត់និយាយថាអឹងបើសិនជាគាត់បានឆ្លងភពទៅសម័យមុនអឹងបើសិនជាគាត់បានឆ្លងភពទៅសម័យមុនគាត់បានឃើញទស្សនវិជ្ជាហ្នឹងមិនទៅហើយពេលហ្នឹងពួកខ្ញុំគ្នាអ្នកផ្សេងទៀតទាំងអ្នកដែលស្ងាត់មាត់ពេលចូលផ្លូវដំបូងហ្នឹងគឺនាំគ្នាចុះមកក្រោមសិនចុះមកក្រោមហ្នឹងគឺចុះមករកផ្លូវរកផ្លូវទៅផ្ទះវិញព្រោះបើសិនជាយើងបកទៅដើរទៅវិញអាចជាចូលល្ងាចដែរអញ្ចឹងយើងអត់ទាន់ដែលយើងត្រូវត្រូវ perform ពេលល្ងាចទេហើយដល់ពេលអញ្ចឹងទៅក៏ឃើញផ្លូវផ្លូវវៀងផ្លូវវៀងនិយាយទៅបរិយាកាសនៅហ្នឹងអញនិយាយបានថាអត់បនទៀនអញ្ចឹងហើយមានតែពួកខ្ញុំវាយមេជាងថាយើងដើរទៅដូចរបៀបពងផ្សងព្រេងអញ្ចឹងណាបង ព្រោះវាព្រោះសងខាងសិតតែព្រៃ សងខាងសិតតែព្រៃហើយបើសិនជាថា5 6នាក់ហ្នឹងសិតតែពួកដែលខ្លាចទាំងអស់ទៀតគឺនៅនេះអញ្ចឹងហ្មងអត់នៅអត់ទៅណាហ្មង អត់ទៅមុខទេយើងនៅតែខ្លាច នៅតែខ្លាចចឹងដល់ពេលទៅក៏បានរមរបានតុកតុកជិះហ្នឹងម៉ោងប្រហែល4 5ហើយដល់ពេលមកដល់ក៏យប់យើងតែងខ្លួនទៅអីទៅសំដែងសិនហើយបានល្ងាចយប់ឡើងយើងមកអូតែវិញមកអូតែវិញបានគាត់ប្រាប់ថាអឺខ្ញុំសួរថាមិនបានបានអឺសុកសុកដើរអត់មាត់អញ្ចឹងកើតអីគេអ្នកផ្ទះទេមកស្ថាឲ្យឬក៏មិនឆ្ងល់ដើរលេងមួយគ្នាអីចឹងមិនរបៀបអឺសបាយយ៉ាងហ្នឹងមិនមកបដូរទឹកមុខបដូរអីចឹងក៏វាប្រាប់ថាឈួតទេអីអឺបើដើរដើរឃើញសមោខ្មៅឈរមើលមុខណាឲ្យមាត់អាឡេឡូអីទៀតរបៀបចឹង សមោលខ្មៅរបៀបម៉េចវិញ? របៀបជារូបរាងមនុស្សបងប៉ុន្តែគេឲ្យយើងឃើញមុខអត់ឲ្យឃើញអីរបៀបផ្សែងណាផ្សែងតែរបៀបជារូបរាងមនុស្សចឹងពេលហ្នឹងក៏ខ្ញុំប្រាប់ដែរខ្ញុំក៏មានអារម្មណ៍ថាអត់គេអត់សូវឲ្យឃើញចឹងចឹងឯងភាគច្រើនបើមានអារម្មណ៍ថាមានណាគេនៅចិត្តខ្លួនយើងដែលយើងកំពុងនេះហ្នឹងអាហ្នឹងមែនតែបើសិនជាឲ្យឃើញដូចគាត់ស្ដែងស្ដែងចឹងក៏ខ្ញុំអត់សូវបានជួបទេហើយដល់ពេលទៅក៏ប្រហែលពួកខ្ញុំនិយាយគ្នាថាប្រហែលជាមកពីយើងទៅលើកដំបូងយើងអត់ដឹងច្បាស់អីចឹងទៅលោកយើងសុំគេដែរប៉ុន្តែគ្រាន់ថាគេចង់មើលយើងអាចធ្វើអីអញញ៉ៃកន្លែងគេអត់អីចឹងណារបៀបចឹងទៅប៉ុន្តែពេលហ្នឹងគឺស្ដែងឡើងថាគាត់លេងមួយយើងសុកសុកហ្មងគឺគាត់បដូរទឹកមុខភ្លាមភ្លាមហ្មង ហ្នឹងហើយអ្នកទាំងអស់គ្នានេះក៏ជាបទពិសោធន៍មួយសម្រាប់ឲ្យអ្នកទាំងអស់គ្នាគួរតែស្វែងយល់កន្លែងហ្នឹងដែរពេលដែលយើងទៅកន្លែងស័ក្តិសិទ្ធិណាមួយឬក៏ទៅក្នុងព្រៃឯណាមួយ លេងឲ្យលើសលុបអីចឹងទេយើងគួរតែលេងនៅកម្រិតមួយដែលមានកម្រិតនៅឡើយណាមិនថាឲ្យលេងសោះឲ្យលេងហ្មងហ្មងទៅបានហើយព្រោះ លេងអលេលោពេកគឺរំខានគេហើយ បា ព្រោះគេ ទបាទ គេនៅគេនៅអឺស្ងប់ស្ងាត់គេចូលចិត្តស្ងប់ស្ងាត់ហើយបាទគេនៅកន្លែងចឹងចឹងណាណា បាទ បង បាទបាទចុះចំណែករឿងទី3វិញឆាថា រឿងទី3គឺនៅផ្ទះចាស់ខ្ញុំហ្នឹងហើយបងគឺផ្ទះខ្ញុំហ្នឹងគឺមាន3បន្ទប់ហើយបន្ទប់ចុងក្រោយហ្នឹងគឺមានតសមួយតសមួយហ្នឹងនិយាយទៅខ្ញុំអត់ដឹងថាមកទេព្រោះដឹងថាពេលដែលយើងធំនៅផ្ទះហ្នឹងមកគឺយើងឃើញតសហ្នឹងហើយហើយដល់ពេលមកវឹករៀងក្រោយនេះដែរនិយាយទៅរឿងហ្នឹងរឿងខ្ញុំនៅក្មេងតែតែមិនមែនទេថាយើងមិនមែនក្មេងណាស់ណាឯងយើងយើងអាយុប្រហែលជា10 11 12ឆ្នាំចឹងយើងដឹងហើយយើងស្គាល់ថាអីជាអីជាអីហើយ ថ្ងៃពេលដែលខ្ញុំចេញពីរៀនភាគច្រើនគឺប៉ាគាត់ឲ្យខ្ញុំរៀនពីម៉ោង9ដល់ម៉ោង10យប់ព្រោះយើងធ្វើកិច្ចការ homework អីហើយអស់ម៉ោង11អីយើងចូលគេងហើយដើម្បីយើងរៀនផឹកឡើងអញ្ចឹងណាថ្ងៃមួយហ្នឹងគឺខ្ញុំបងខ្ញុំបងប្អូនខ្ញុំគាត់ធ្វើ homework គាត់អីហើយអស់ហើយនៅសល់តែខ្ញុំទេហើយដល់ពេលទៅប៉ាក៏គាត់ចូលគេងមុនហើយនៅតែយើងខ្ញុំក៏ត្រូវទៅដើរទៅយកទឹកផឹក កន្លែងផ្ទះខ្ញុំហ្នឹងរបៀបជាឡាវទឿបងអញ្ចឹងមានទ្វារមួយអញ្ចឹងពេលខ្ញុំដើរទៅគឺខ្ញុំឃើញមុខស្រីអឺតមើលមកខ្ញុំចេះហ្មង វារបៀបម៉េចវិញចុះ ទ្វាររបៀបថានេះការ៉េចេះបងហើយយើងឡើងទៅលើអញ្ចឹងណាបែររបៀបយើងឡើងដាក់ចដាមួយយើងឡើងទៅចេះ ណូ ហ្នឹងហើយ គេយកយកយក យើងចដាឡើងទៅអញ្ចឹងហើយមុខមនុស្សស្រីហ្នឹងគាត់អើតមកមើលយើងហ្មងហើយពេលហ្នឹងគឺខ្ញុំតម្លាក់កែវទឹកហើយគឺខ្ញុំស្រែកអាអស់ពីខ្លួនហ្មងព្រោះដោយសារតែខ្ញុំមិនដែលឃើញអញ្ចឹងខ្ញុំអត់ងាយនឹងឃើញណាដល់ពេលទៅបានប្រហែលថ្ងៃក្រោយទៀតបន្ទប់បងខ្ញុំគាត់គេងនៅខាងក្រោមនៅបន្ទប់ដែលមានតសហ្នឹងថ្ងៃមួយហ្នឹងប៉ាខ្ញុំគាត់យប់ឡើងគាត់ចុះទៅបាត់ចង្តូចក៏គាត់ឃើញមនុស្សស្រីហ្មងមិនមែនសមាមនុស្សស្រីដើរចូលបន្ទប់ទឹកហើយគាត់ស្រែកឈ្មោះបងស្រីខ្ញុំហ្នឹងថាទៅណាអញ្ចឹងណាគឺអត់ឆ្លើយទេដល់ពេលទៅគាត់ចូលទៅបន្ទប់ហ្នឹងវឹងគាត់ចូលទៅគាត់បើកភ្លើងគាត់បើកភ្លើងមើលពឹបគឺបងស្រីខ្ញុំគាត់នៅគេងនៅលើគ្រែធម្មតាហ្មងអត់មានអ្នកណាដើរចេញពីបន្ទប់ហ្នឹងទេមាននិយាយទៅបងស្រីខ្ញុំគឺគាត់អត់ចេញទេថៃហេតុអីបានគាត់ឃើញមនុស្សស្រីដើរចេញពីបន្ទប់ហ្នឹងចូលបន្ទប់ទឹកដល់ពេលយូរយូរទៅបានគេប្រាប់ថានៅហ្នឹងធ្លាប់មានមនុស្សស្រីនៅចាំនៅហ្នឹងហើយដល់ពេលទៅប្រហែលជាខ្ញុំអត់ដឹងថាគេមិនដែរភាគច្រើនម៉ាក់គាត់ប្រាប់ថាប្រហែលគេចង់ឲ្យយើងដឹងថានៅហ្នឹងក៏គេនៅកាន់កន្លែងហ្នឹងដែរ ចង់ប្រាប់អានេះជាវិធីដែលវិញ្ញាណផ្ដល់ឲ្យមនុស្ស ហ្នឹងហើយ យើងដឹងជាធម្មតាវាអាចបញ្ចេញជាសលេងជាក្លិនឬក៏ជារូបភាពជាអីមួយចឹងទៅប៉ុន្តែពេលដែលឃើញហ្នឹងឃើញមនុស្សស្រីហ្នឹងគឺក្នុងស្លៀកបំពាក់បែបម៉េចសក់រូបរាងបែបម៉េចខុសគ្នាឬក៏ឃើញដូចគ្នាពេលដែលនិយាយ បើ ជុំគ្នា សំបើបើខ្ញុំគឺខ្ញុំឃើញសក់ហ្នឹងរៀងវែងហើយគាត់ពោចពោចមុខចែហើយរបៀបថាអឺដូចជាមិនតែងខ្លួនបុរាណអីព្រោះខ្ញុំអត់សូវចាំទេព្រោះដោយសារតែខ្ញុំឃើញតែពាក់កដាពាក់កដាពាក់កដាកគាត់ទេបើប៉ាគាត់ឃើញជារបៀបតែងខ្លួនដូចជាបងស្រីខ្ញុំរបៀបចឹងហ៎បងដែរតែដល់ពេលបងស្រីខ្ញុំគាត់ប្រាប់វិញគាត់ថាបន្ទប់ហ្នឹង ម្នាក់ស្រីហ្នឹងតែងតែចំណាំមកនិយាយលេងមួយគាត់និយាយទៅគេមកល្អគេមិនមែនមករបៀបថាចង់មកលងបន្លាចអីយើងគ្រាន់តែគេចង់មកប្រាប់យើងថាបន្ទប់ហ្នឹងកន្លែងតសហ្នឹងគឺគេនៅនៅហ្នឹង របៀបអញ្ចឹង។ យើងអាចនិយាយបានថាគាត់មិនមែនជាជំនាញផ្ទះទេប៉ុន្តែគាត់អាចជាម្ចាស់ផ្ទះដើមក៏ថាបានដែរ។ ហ្នឹងហើយបង។ ចុះពេលដែលឃើញអញ្ចឹងហើយយើងគ្រួសារយើងនិយាយគ្នាហើយតែយើងមានអារម្មណ៍ភ័យខ្លាចអីឬក៏មិនហី? ដំបូងគឺរៀងភ័យដែរប៉ុន្តែគ្រាន់តែថាយូរយូរទៅយើងស៊ាំទៅទៅព្រោះដោយសារតាមដែលការប្រាប់មកបើបងស្រីខ្ញុំគាត់ប្រាប់ចាក់ស្ដែងទៅគេមកល្អមួយយើងឯងគ្រាន់តែគេចង់ឲ្យយើងដឹងថាគេនៅនឹងដល់ពេលខ្ញុំគេខ្ញុំគេគេឲ្យឃើញតែមុខរបៀបអញ្ចឹងខ្ញុំអត់សូវយើងភ័យយើងភ័យតែមួយពេលមួយពេលដែលយើងឃើញហ្នឹងឯងបើថាឲ្យយើងទៅខ្លាចហ្មងព្រោះដោយសារផ្ទះហ្នឹងយើងនៅតាំងពីទូចមកហើយបើថាយើងនៅខ្លាចទៀតយើងនៅតែក្នុងបន្ទប់យើងបាច់ចោះឡើងរបៀបអញ្ចឹង។ ចុះតសប្ងៃនៅឃើញគាត់ទៀតទេឬក៏យើងលែងឃើញគាត់ហើយ? សម្រាប់ខ្ញុំហ្មងខ្ញុំលែងឃើញទេបងព្រោះដោយសារតើឥឡូវហ្នឹងខ្ញុំអត់សូវនៅនោះទេតែបើខ្ញុំភាគច្រើនយូរយូរបានមកគេងនៅផ្ទះចាស់ហ្នឹងម្ដងអញ្ចឹងណាប៉ុន្តែអឺដូចជាបន្ទប់ហ្នឹងឥឡូវដាក់ជួលបើសិនជាណាគេដែលគាត់ជួលនៅហ្នឹងរបៀបថាគាត់អត់សម្អាតស្អាតអីចឹងគឺគាត់ឲ្យឃើញហ្មង។ តែបើអ្នកនៅល្អអីទៅអត់អីទេ អត់អីយ៉ាអត់អីទេបង។ អញ្ចឹងសាច់រឿងឆាឆាក្នុងថ្ងៃនេះគឺមាន3រឿងហ្នឹងអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចដែរកុំភ្លេចបញ្ចេញមតិយោបល់នៅខាងក្រោមហើយដូចជាសពម្ដងអញ្ចឹងខ្ញុំក៏ដូចជាឆាឆាមិនជំរុញឲ្យអ្នកទាំងអស់គ្នាជឿលើរឿងអមនុស្សអីទេយើងគ្រាន់តែបង្កើតកម្មវិធីនេះក្នុងគោលបំណងឲ្យទស្សនិកជនទាំងអស់គ្នាកំសាន្តអារម្មណ៍បែបផ្សេងថ្មីមួយទៀត។ ព្រោះដោយសាររឿងហ្នឹងយើងមិនមែនថាមិនជឿទាំងស្រុងទេបងគ្រាន់តែថាយើងទៅណាយើងកុំបំពេញ ហ្នឹងហើយកុំបំពេញហ្នឹងហើយជាចុងក្រោយនេះតាចាឆាមានអីផ្លែផ្ដាំទៅទស្សនិកជនយើងហ៎? ជាចុងក្រោយគឺខ្ញុំសូមអរគុណបងអតិកាអរគុណដល់ Smart ហើយសូមអរគុណដល់បងប្អូនដែលតែងតែគាំទ្រខ្ញុំហើយចូលចិត្តមើល content ខ្ញុំទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយមែនតើដែលខ្ញុំបានចូលហើយព្រោះដោយសារតើខ្ញុំអត់ងាយនឹងបាន share រឿងចឹងចឹងឯងបងព្រោះដោយសារភាគច្រើនគេមើលមកយើងគឺកំប្លែងរហូតហើយចឹងយើងអត់សូវបានពេលខ្លះសាច់ការនិយាយរឿងចឹងចឹងដែលបានជួបពេលហើយសម្រាប់ខ្ញុំផ្ទាល់គឺរឿងចឹងចឹងខ្ញុំពេលទៅណាគឺខ្ញុំតែងតែសុំឬក៏ខ្ញុំនិយាយមុនព្រោះភាគច្រើនតែបើសិនជាខ្ញុំទៅខ្ញុំអត់បាននិយាយសុំគេគឺខ្ញុំតែងតែមានអារម្មណ៍ថាគេកំពុងមើលខ្ញុំឬក៏គេចង់ឲ្យខ្ញុំធ្វើអីមួយ។ ហើយនេះគឺឈានដល់ទីបញ្ចប់នៃកម្មវិធីតុភ្លឺ background ងឹតហើយបើអ្នកទាំងអស់គ្នាចង់តាមដានទស្សនាកម្មវិធីតុភ្លឺ background ងឹតជារៀងរាល់សប្តាហ៍កុំភ្លេចចូលទៅ subscribe Channel Smart Asita តើសប្តាហ៍នេះអ្នកណាគេបានទទួលបានការ Smart ហើយខ្លះឬនៅចប់វីដេអូនេះគឺយើងចែកអស់10រង្វាន់ទៀតហើយអ្នកដែលបានទទួលបានកាត Smart កុំភ្លេច comment ប្រាប់គ្នាយើងខាងក្រោមហងកុំឲ្យគ្នាយើងផ្សេងទៀតថាខ្ញុំរកស៊ីបោកអញ្ចឹងខ្ញុំបាទអធិការក៏ដូចជាឆាឆាកម្មវិធីតុភ្លឺ background ងឹតសូមអរគុណសូមគោរពលា។